ទស្សនីយជនជាទីគោរពរដ្ឋមន្ត្រីការបរទេសអាមេរិកលោកអាន់តូនីប្លីនខិនបានជជែកតាមទូរស័ព្ទជាមួយអតីតទាហានម៉ារីនអាមេរិកផលវេលិនដែលកំពុងជាប់ឃុំក្នុងពន្ធនាគាររុស្ស៊ីនេះបានតាមការចេញផ្សាយដោយសារព័ត៌មាន CNN នៅថ្ងៃប្រហស្សទី17ខែសីហាឆ្នាំ2023រដ្ឋមន្ត្រីការបរទេសអាមេរិកលោកអាន់តូនីប្លីនខិនកាលពីថ្ងៃពុធសប្តាហ៍នេះបានជជែកគ្នាតាមទូរស័ព្ទជាមួយនឹងពលរដ្ឋអាមេរិកលោកផលវេលែនដែលកំពុងជាប់ឃុំនៅក្នុងពន្ធនាគារនៅប្រទេសរុស្ស៊ីនេះបយងតាមការចេញផ្សាយដោយសារព័ត៌មាន CNN នៅថ្ងៃប្រហស្សទី17ខែសីហាឆ្នាំ2023លោកវេលែនដែលជាអតីតទាហានម៉ារីនអាមេរិកត្រូវបានអាជ្ញាធររុស្ស៊ីចាប់ខ្លួនកាលពីឆ្នាំ2018ហើយត្រូវឃុំខ្លួនរយៈពេល18ខែនៅពន្ធនាគារ Le Fortereau នៅក្នុងទីក្រុងមូស្គូនឹងត្រូវផ្តន្ទាទោសដាក់ពន្ធនាគាររយៈពេល16ឆ្នាំទៀតពីបទចោរកម្មកាលពីឆ្នាំ2020កន្លងទៅនេះប៉ុន្តែលោកបានបដិសេធនឹងការចោទប្រកាន់ទាំងនេះក្នុងពេលជជែកគ្នាលោកប្លីនខិនបានប្រាប់លោកវ៉ាលែនឲ្យរសារជំនឿចិត្តហើយថាសហរដ្ឋអាមេរិកកំពុងធ្វើអ្វីគ្រប់យ៉ាងដើម្បីនាំរូបលោកត្រឡប់ទៅផ្ទះវិញឲ្យបានឆាប់តាមដែលអាចធ្វើទៅបានគាត់បញ្ជាក់ផងដែរថាឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅរុស្ស៊ីលោកស្រីលីនត្រេស៊ីក៏ទៅនឹងបានជួបសួរសុខទុក្ខលោកវ៉ាលែននៅក្នុងពន្ធនាគារប្រទេសរុស្ស៊ីដែរកាលពីខែឧសភាកន្លងទៅសហរដ្ឋអាមេរិកបានចាត់ទុកការឃុំខ្លួនរបស់លោកវ៉ាលែនគឺជាទង្វើខុសច្បាប់និងមានចេតនានយោបាយសុទ្ធសាធ